កូនជ្រូកចាបងចង់និយាយអីឯក្បាលឲ្យបងបន្តិចមកណាអូរមកក្បាលប្រើអូនណោះដៃបងមកខាងប្រអូនកើយហើយមកខាងទៀតប្រអូនកានហើយបាទដៃពីណាមកឯនោះអូអូនតិចគិតចាំចាំអូនឲ្យអស់ហើយរមកក្បាលមួយណាទៅបងមានក្បាលច្រើនណោះដឹងអីថាលើកមុនបងថាបងមានក្បាលមុននោះឯងចាំបានល្អណាចឹងហើយអីក្បាលមុនសក់ទៅចុះក្បាលមុនបងមានសក់អត់ចាប់ណាស់បើមានសក់គេមិនហៅថាក្បាលមុនទេចឹងក្បាលអីទៅក្បាលខូចចាំមើលអូនប្រាប់ខ្មោចថាបងមានក្បាលមុនអូនចង់ធ្វើបាបបងអ្ហ៎មកពីបងមានក្បាលមាន់ហើយមិនឲ្យគេស៊ីធ្វើអីក្បាលមាន់នឹងស៊ីអត់កើតទេពីនេះឆៅហ៎ចឹងជប់នេះពេលរកឃើញអូននឹងខ្មោចច្បាស់ជាឆ្ងាញ់ហើយគឺស្ងោជ្រក់មាន់ចឹងបងបាត់ដេកទេបងសាអត់ដេកមើលខ្មោចថាស៊ីឆៅនឹងជាឆ្ងាញ់ជាងណាខ្លួនខ្លួនឲ្យខ្ញុំយកនេះអើយមកកូនសម្លឹងមើលបងអញ្ចឹងហ៎ប្របងខូចឡាយណាស់តើបងអូនសម្លឹងអញ្ចឹងហ្នឹងប្រខូច